ក្រុមហ៊ុន Kimhua Environmental Holding Limited ស្វែងរកឱកាសវិនិយោគនៅកម្ពុជាសម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកហ្សាំងលីងហុងប្រធានក្រុមប្រឹក្សាភិបាលនិងជានាយកប្រតិបត្តិក្រុមហ៊ុន Kimhua Environmental Holding Limited ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី9 ខែមេសាឆ្នាំ2025នៅក្នុងជំនួបនេះលោកប្រធានក្រុមប្រឹក្សាភិបាលបានគោរពរាយការណ៍ជូនសម្ដេចបវរថាបតីអំពីប្រវត្តិអាជីវកម្មរបស់ក្រុមហ៊ុនដែលបានចុះបញ្ជីក្រុមហ៊ុនភាគហ៊ុននៅទីក្រុងហុងកុងក្រុមហ៊ុននេះមានបទពិសោធន៍ខ្ពស់ក្នុងការអភិវឌ្ឍសួនឧស្សាហកម្មធំៗដែលយកចិត្តទុកដាក់ខ្ពស់លើដំណោះស្រាយបរិស្ថានលោកប្រធានក្រុមប្រឹក្សាភិបាលបានបន្ថែមទៀតថាក្រុមហ៊ុនមានចំណាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការស្វែងរកឱកាសវិនិយោគនៅកម្ពុជាជាការឆ្លើយតបសម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតបានសម្ដែងនូវក្តីសោមនស្សរីករាយចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនក្នុងការវិនិយោគនៅកម្ពុជាសម្ដេចបវរថាបតីបានគូបញ្ជាក់អំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដែលផ្ដោតអាទិភាពលើការជំរុញការអភិវឌ្ឍប្រកបដោយចីរភាពដោយផ្ដោតលើការការពារបរិស្ថាននិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលើសពីនេះសម្ដេចបវរថាបតីក៏បានលើកឡើងអំពីការដាក់ចេញនៅគោលនយោបាយយន្តការនិងការលើកទឹកចិត្តផ្សេងៗសម្រាប់វិនិយោគិនបរទេសជាពិសេសវិនិយោគលើផ្នែកខ្សែច្រវាក់ផលិតកម្មសម្ដេចបវរថាបតីបានជំរុញនិងលើកទឹកចិត្តដល់ក្រុមហ៊ុនឲ្យពិនិត្យលទ្ធភាពក្នុងការវិនិយោគលើផ្នែកខ្សែច្រវាក់ផ្គត់ផ្គង់ដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការបង្កើតតម្លៃបន្ថែមនិងលើកកម្ពស់សមត្ថភាពប្រកួតប្រជែងរបស់កម្ពុជាព្រមជាមួយគ្នានេះសម្ដេចបវរថាបតីក៏បានលើកទឹកចិត្តឲ្យក្រុមហ៊ុនបន្តពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនៃរាជរដ្ឋាភិបាលកម្ពុជាដើម្បីស្វែងយល់បន្ថែមអំពីឱកាសវិនិយោគនៅកម្ពុជាសារព័ត៌មានការពិតញូព័ត៌មានពិតក្នុងដៃអ្នក